និយាយមកណាបង អបផ្សាយព័ត៌មានតែក្តីជឿដំណឹងព័ត៌មានលម្អិតពីទេសអនាម័យអំពើទុំបានមកដល់ទៀតហើយបាទបងនេះអនាម័យមួយកំប៉ុង2000បងប៉ុន្តែ1000គេលក់ដែរទៅចិត្តដែរបាទតាលក់លីហើយហើយម្ដេចអូនមិនឃើញមកទីពេញបងទេឬ1000អូនណា1000ក៏លក់ដែរអូនលិះបងមួយកំប៉ុង2000ប៉ុន្តែ1000ក៏បងលក់ដែរ500ក៏បងលក់ដែរអាចតែលក់ថ្លៃទេ1000អូ1000ដាក់ពេញហ្នឹងអូបានតែជ្រុលពេញហើយ1000បងណាបាទចាក់ ម៉ាំខ្ញុំអាចធ្វើអ្វីមានតែឆ្នៃយ៉ាងមកលងរួចធ្វើធំបាំងទូកញ្ចុងរួចដែលលងតាមដងផ្លូវ អូនយកមកអូន500ក៏ទូលក់ដែរអូនអើមកកំប៉ុង2000បងណាប៉ុន្តែកន្លះកំប៉ុងក៏បងអូនលក់ដែរ1000នេះអូនយក500ហ៎អត់មានប្រើអីខុសប្រក្តីគឺអនាម័យស្អាតមកចុកចុកចឹងជោគដែរ1000កុំអោយវងអន់ចិត្តអរគុណដាក់ក្បកហងឲ្យគាត់មួយដើម្បីអនាម័យបងញ៉ាំហើយសន្សំបកលិះទុក1គីឡូដូរមកមួយកញ្ចប់បកលិះខងមួយអូនបាទលិះអនាម័យ ទៅទៅទៅ ហើយមួយកំប៉ុង2000បងទិញ2000តំវកលិះទុក1គីឡូដូរមកមួយកញ្ចប់បាទលិះអនាម័យអនាម័យអ៊ំចាំមកលោកអ៊ំ កងពីរដាក់ក្បកអូនកំក្បកលិះទុក1គីឡូដូរមកមួយកញ្ចប់អឺអូនមានអូនលិះទៅទៀតអូនគាត់ដូរវាយើង។